trai trai hả trai chàng hay là ngật con cho bên khéo vào bên bàn Lisa lâu mẹ là đây đây ไปจะรับการท่านที่มาถึงน่ะจ้ามันเอาสวัสดีครับโอ้ยเสื้อโมยเย็นจ้ะโอ้ยแม่อ่ะโอ้ยมาเปลี่ยนเนี่ยนะโอ้ยเสื้อไปตั้งเสื้อแค่แม่พลอยไปจัดมวยมองสำลังพลอยไปจัดมวยมองจัดแล้วพลอยไปสปอร์ตคลับบ้าบอง ไปยอมมามาบ้องสำลายยังจับรำใจก็ได้บ้องนะจ่ายในกรมหุ้นตอนบอกว่าบ้องบ้องสารแน่ในกรมหุ้นเพลย์ปีจัดมวยอย่าบ้องสำลายนี่อันนี้ร่างนี้แขกก็ได้สลายบองนาแจ้บองสำลายเอาคนบองจำเท่าสุดแล้วก็เจ้าหนึ่งอาศัยแจ้จ้างบ้านมาเยอะในกรมพลมาบองสำลายในรถไฟฟีชัดมวยบองอาพลอยแจ้บองสำลายในชัดโม่มามาบองสำลายแน่มามาบองมายอมมาให้ก่อนมาช่วยใจมาด้านหน้าบองแน่จ้าบ้องจ้าบ้องชาโจเพ่บ้องหน้าชาโจเพ่บ้องสำลังบ้องแม่ชาโจเพ่บ้องอามมเลอปัจจิตอ้อนนะอ้นอ้นจ้าบ้องสำลังเอาคนบ้องบ้องอ้ออย่าจ้างเลยอย่าจ้างนะจ้าเหลือบ้องดันนะจ้าบ้องสำลังเอาคนบ้องบ้องดันซีรอบ้องคนบ้องสำลังโลใช่บ้องเบ็ดเบนใช่บ้องสำลายอาคนบ้องจะยิ้มแผลบ้องเสียวนะเอ้ยบ้องดีแน่ช่างแมนใช่บ้องสำลายมายอมมาบ้องในกระมวลตอนหมอบ้องนะใช่บ้องเบนเบนแผลท้ายชายเปะเปะหมายจัดจมูกพองบ้องเหม่งกงแท้บ้องสมัยอากนบ้องไลอี้ในพลอยปีจัดมวยบ้องสมัยพลอยปีจัดมวยจัดน้ำพนมไปสปอร์ตคลับบ้านในกรมพลสำหรับทำจิตตะวันหมองอ่ะบ้องแล้วพลอยทองหมองอ่ะบ้องบ้านเออพวกเนี่ยโอ้ดัดฟาวจ้าบ้องสำลังใจในกรมพลตะวันหมองอ่ะบ้องในเลิฟพลายฟีจัดมวยบ้องสำลังจัดในเฟซบุ๊กคลับอ่ะหลังที่ใจในกีการตะวันในบุกกระมวลสมองทำเช่นในเลิฟฟีจัดมวยบ้องนะในเลิฟฟีจัดมวยยื่นใจจำนวนปรำเมินมาไอ้ปราเมินมาเตียดจังไอ้นี่ปราเมินมาสำหรับแม่ก้อนบัตรตีตังบุกรมตัวจังโบนัสตีตังเลยเลยปีจัดมวยเลยปีโหลอันนี้เตียดอะแอร์เลยเนี่ยนั่งไงจำจับโบนัสอ่ะเหลือยังใจปราเมินมานะไอ้ปราเมินมาเตียดจังนะจังโบนัสเจอจับตัวบ้านตีตังเลยเลยปีจัดมวยโบนัสเลยเลยปีจัดมวยเต็มๆ
ឆ្លាក់បងសូមអរគុណតែអូននេះគ្នាណាអញ្ចឹងសូមពីផងណាមកចូលរួមជាមួយអ្នកគ្នាគឺម្នាក់ទទួលបានពីកញ្ចក់ផងណាហើយអីការីសណ្ដានចៃអូនសាទហើយចិត្តល្អទៀតចាបងសំឡាញ់អរគុណបងចាឥឡូវបងអូនអាចមកទទួលមកបានហើយនោះអរគុណម៉ោងយឺតម៉ោងតិចដែរបាទចាអូអូនណាចាំម៉ាំម៉ាអាចចូលរួមម៉ាំម៉ាបងផងណាអីសំខាន់យ៉ាចាញ់របស់ហៃតុងបងឡងបងមកពីណែវិញបងបនសំកសាយរបស់ប៉ែនស៊ីបងគេចូលគ្រប់គេមានចាញ់មកព្រៃជឿបងណាគេលោកម៉ាស់ឡាយចាញ់មកព្រៃយ៉ៃបងគេលោកម៉ាស់ឡាយចាញ់មកព្រៃបងណាគាត់បកកាយឡាថ្លៃមកព្រៃឥឡូវខាងក្រុមបងសម្បត្តិចាញ់មកព្រៃជឿបងបងណាអញ្ចឹងម្នាក់ទទួលបានម៉ាស់ពីរអូនណាចាបងសម្លាញ់អរគុណបងចាំបងអញ្ជើញចូលមកយកបងបានស្ដីបងសម្លាញ់ណាគឺអញ្ចឹងបងគេបកាយលក់ម៉ាស់ហើយចែកម៉ាស់ហើយអឺបងលក់ម៉ាស់ហើយខ្ញុំចែកម៉ាស់ហ្វ្រីណាបងលក់ម៉ាស់ហើយខ្ញុំចែកម៉ាស់ហ្វ្រីបងសំឡាញ់ចាម៉ាស់នេះគឺហ្វ្រីជូនបងប្អូនតែម្ដងចាគឺហ្វ្រីសម្រាប់បងប្អូនដែលជីកកាត់ហ្នឹងណាចាអាໄຕតងខ្ញុំរៀងយឺតម៉ោងតិចហាត់បានឡាយប្រកាសពីមុនចាជំរាបសួរបងអូយចែកស្អាតជំរាបសួរបងសំឡាញ់ហេងហេងបងហេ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 ងបងហេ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 ងបងអរគុណអរគុណបងអរគុណបងអរគុណបងចំណាយទុនបងចំណាក់គេបងហេអរគុណហេងហេងបងចំណាក់ម៉ូម៉ូអូអឺបាវអូចំណាក់សិនបងអូបងសោះគាត់ស្លាញ់អ្នកណាចាំបងសម្លាញ់ចៃនៅក្រុមហ៊ុនហ្មងបងនៅលើពីចៃមួយបងគាត់ចង់បានម៉ាស់បងណាគេបកាយលោកម៉ាស់ឡៃទៅចៃម៉ាស់ព្រីណាថ្ងៃនេះយើងចៃ50000ម៉ាស់ចៃ50000ម៉ាស់ទៀតបងណាហើយពូបងឯងចង់បានទៅអូមើលសោះធឿនទីចាំបងសម្លាញ់បងបងមានទូបបោចេញចុះម៉ាស់ហើយឆុងឲ្យឡើងបបោបបោឡើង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 សៃដាចាបងសម្លាញ់ទៅច្រើនបងណាឥឡូវចៃម៉ាស់ពេលបងណាណាបងទៅបានម៉ាស់20ម៉ាស់បងបងណាពេលលោកមកចៃម៉ាស់ព្រៃទៀតទៅកន្លែងណោះឡើងបងបាត់នឹងចុះហាចៃមកចៃមកមកក្រុមទៀតឲ្យបងសម្លាញ់ពីខ្លួនឲ្យហាអាមួយដល់លើអាបងអាចចង់ចាប់ឡងឡងពីចាបងសម្លាញ់អរគុណបងអរគុណមីនអូចាបងចែកនៅក្រុមហ៊ុនស្រាល់ហ្មងបងសម្លាញ់នៅលើផ្លូវ271ហ៎បងចែកលក់ម៉ាស់ឡើយចែកបាក់ព្រីមើលមិញមិញនេះយើងមុខបងប្អូនទៅយកមុខខាងហ្នឹងណាចិត្តនឹងខ្ញុំទៅស្ព័តក្លឹបបងកូនបើបងសម្លាញ់នឹងក្រុមហ៊ុនផ្ទាល់ហ្មងបងពូដាក់អូដាក់លាក់ហ្មងអាពូបាក់ឯងមកពូតែកុំដាក់ឡាអត់ចង់មកទៅមកមកចន្ទហាចាបងសម្លាញ់នឹងឲ្យបងវប្បធម៌នៃការចែករំលែកឲ្យបងសម្លាញ់អត់ទៅចង់មកឲ្យបងមិនញ៉ាំហើយបងអត់ទៅជាងលឿនចាបងសម្លាញ់អរគុណច្រើនបងចេនីចាបងចែកនៅក្រុមផ្ទាល់ហ្មងបងនៅផ្លូវ271ចិត្តនឹងខ្ញុំពេញស្ព័តក្លឹបបងនៅលើផ្លូវធំហ្មងបងជាមួយចាបងសម្លាញ់មកមកបងចាំបានមកមកបងនៅផ្លូវនេះជួយបងនៅផ្លូវ271ផ្ទះ252នៅខណ្ឌសំខាន់បងណាចាអូនអត់ទាន់ញ៉ាំបាយទេបងសម្លាញ់ប៉ុន្តែឆក់ចាច់ម៉ាស់សិនបងអាដាចាបងសម្លាញ់អរគុណច្រើនបងចាបងបងមកជួយចាញ់មកណាចាវីវីនៅណាបងចាច់ម៉ាស់ព្រីចាំបងបងណាណាណាបងណាបងអូអរគុណបងបងនៅផ្លូវ271បងចា271ណាចិត្តគាត់សំខាន់ណាស់បងមានតែរស់ទីមកគាត់ដែរចូលទៅឡាយណាបងប្អូនឡាយគ្រាវឡាយនេះកំលើមកកឡាយចាំហ
បងគឹមយ៉ានចាបងចៃនៅក្រុមហ៊ុនផ្ទាល់ហ្មងបងនៅចិត្តផ្លូវ271ហ្មងឯងបងសម្លាញ់ចាគាត់អាចអញ្ជើញមកយកមកអោយកមកសិនទៅនេះបងសម្លាញ់បងគីនីនបងងើយនៅលើផ្លូវ271ចិត្តភ្នំពេញស្ព័តក្លឹបបងម្ដងវត្តសំសាលស្គាល់អត់បងសម្លាញ់ខំមកក្រុមហ៊ុនតិកម៉ានទេបងចាំបាក់ក្នុងរយៈជួបអាពីកញ្ចក់ណាសញ្ញាជួបគ្នាចូលចិត្តបងសិអូនចាអរគុណបងសម្លាញ់ការមានសមត្ថភាពសមត្ថភាពជាតិបងបងប្អូនចាចាំម្នាក់ទទួលបានពីចាំបងប្អូនណាបងសម្លាញ់ម៉ាក់បងម្នាក់មានចាំទីចាំសូមអញ្ជើញគាត់ទៅហួរមើលការ live បងណាបងអាចអញ្ជើញមកជុំផ្ទាល់បានណាបងប្អូនណាក្នុងម្នាក់ទទួលបានពីកញ្ចក់បងហារីចាបងចាអរគុណបងសម្លាញ់អរគុណបងចាអរគុណអរគុណចូលចាថែចិត្តទូលាយទៀតសំណាងពេញមួយជីវិតចាបងមេម៉ាយអរគុណបងសម្លាញ់បងចាត់រត់ចាបងសម្លាញ់អរគុណច្រើនបងអរគុណអរគុណអរគុណកុំភ្លេចមកយកមកទាំងអស់គ្នានៅលើផ្លូវ271បងសម្លាញ់ចៃនៅក្រុមហ៊ុនសម្ដៅធម្មជាតិតាល់ហ្មងបងក្នុងម្នាក់បានទទួលបាន2កញ្ចក់ក្នុងមួយកញ្ចក់មាន10ម៉ាស់អញ្ចឹង2កញ្ចក់20ម៉ាស់ណាបងប្អូនណាអរគុណបងប្អូនចង់ចាំបងណាក្នុងម្នាក់ចាទៅបានបងអូនម្នាក់បានម្ដងបងម្ដងមាន10បងសម្លាញ់ក្នុងម្នាក់យើងទទួលបានម៉ាស់2កញ្ចក់កញ្ញាតូចចាបងសម្លាញ់អរគុណបងបងចង់បានម៉ាស់ហ្វ្រីសូមចេញមកទីបងណាហើយដាក់មើល live ពីគ្នាអ្នកដាក់មើល live បងប្អូនចាំបានអរគុណបងអរគុណចេញបងណាអាយសូមបញ្ជាក់ដែរអាចារ្យនឹងចែកទៅអរគុណបងអរគុណបងអរគុណច្រើនបងអរគុណច្រើនអរគុណបងអរគុណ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 បងអរគុណផ្ទះមកហោះបងសុខភាពជាចំបងបងអូជួមកហើយអើសូមជាអរគុណបងសៃណាចាបងសម្លាញ់អរគុណបងបងគៀមយ៉ាងនិយាយចាញ់អឺយើតែយើងចែកនឹងក្រុមហ៊ុនតាំងឯងហ្នឹងឯងបងអាចយើងតាចែកតាមផ្លូវបងសម្លាញ់ខ្ញុំនិយាយមកមិនសិនចែកទៅបងណាថ្ងៃនេះយើងចែកចំនួនប្រាក់ចុះដល់ឲ្យស្ដាប់គេថ្ងៃនេះយើងចែក50,000បាត50,000បងបង50,000បាតសម្រាប់អ្នកម្ដងទីតាំងក្រុមហ៊ុនមួយរបស់យើងតោះតែយើងបន្តចែក50,000បាតទៀតសម្រាប់តលោកតាដែលគាត់រត់ពីក្លោលោកលីហាណាបងណាចាំរកគឺ100,000បាតអរគុណអរ100,000បាតបងប្អូនអញ្ចឹងមានអ្នកកង្វះកំពុងតែមើលឡាយអាចអញ្ជើញមកក្រុមហ៊ុនសម្រាប់ធម្មជាតិនៅផ្លូវ271ណាបងប្អូនណាចាអញ្ចឹងក្នុងម្នាក់បានមួយ2បងបងបងប្អូនចាហើយយើងស្ដាប់ផ្លូវទេបងចាបងប្អូនអរគុណឡើងវិញម្ដងទៀតណាទីតាំងយើងម៉ាស់នៅផ្លូវ271ម៉ាស់ណាខាងរយៈពេលម៉ាស់ពាក់ម៉ាស់ផងចង់ញ៉ាំចេកពីពីយើងយ៉ាងលឺអត់លឺម៉ាស់ពាក់ម៉ាស់បាទបងប្អូនអរគុណខ្ញុំមិនចង់ពាក់ម៉ាស់តែខ្ញុំពាក់ម៉ាស់វាលើខ្ញុំទៅចាចាបងណិចអរគុណបងសម្លាញ់អរគុណបងអរគុណអរគុណអរគុណចាំសូមជាបងគាត់មើលការ live បងណាបងអាចជឿនយកម៉ាស់តបបានបងណាទីតាំងនៅផ្លូវ271បងណាថ្ងៃនេះគឺយើងចាយចំនួន50,000ម៉ាស់ហើយ50,000ម៉ាស់ទៀតបងចាំ50,000ម៉ាស់បងបានទេពិស័យចាអរគុណបងសម្លាញ់បងអានបយងម៉ាស់បានណាបងណាអ្នកឲ្យណាគេងួនម៉ៅមកទីឯងតែឈុំម៉ាគាត់មេកានគាត់មេកុំអរគុណអរគុណអរចាចបងចង់ចាំបងណាទីតាំងចៃបាននៅផ្លូវ21ណាចង់មកបងតែកន់តបានមកអាចជើងយកមកបានមកចាចាបងប្អូនស្វាគមន៍អញ្ជើញមកក្រុមហ៊ុនសម្រាប់ធម្មជាតិនៅផ្លូវ271ហើយមានចៃជូនមកហ្វ្រីបងប្អូនចានៅក្នុងថ្ងៃនេះចៃចំនួន50,000ម៉ាស់បងមិនម៉ាយបងមកយកមកបងសម្លាញ់មកយកមកបងម៉ាស់ទៀតអ្នកកណ្ដាលស្អីទៅអរគុណបងសម្លាញ់100,000ម៉ាស់ចំណាកែអត់ស្គាល់ទេបងចាំបងណាថ្ងៃនេះគឺយើងចែកសម្រាប់អ្នកដែលគាត់មកដល់ទីតាំងផ្ទាល់ចាចាគឺ
ងចៃចំនួន 50,000 បាទស្អែកយើងដើរចៃតាមផ្លូវសម្រាប់លោកតាស៊ីក្លអបងប្អូនទៅសម្រាប់ឧទាហរណ៍ណាចាបងប្អូនតាបៃម៉ាក់គាត់លើកឡើងថ្លៃចុះគាត់អត់មានលុយណាទីប្រើអូខេចាំហើយលោកម៉ាក់ថ្លៃចៃតាហ្វ្រីអ្នកណាលោកម៉ាក់ថ្លៃចៃតាហ្វ្រីម៉ាក់ហ្វ្រីបងឲ្យលោកម៉ាក់ថ្លៃចៃម៉ាក់ហ្វ្រីម៉ាក់ហ្វ្រីបងប្អូនម៉ាក់ហ្វ្រីណាសកលួយនៅចៃនៅក្រុមហ៊ុនតាល់ហ្មងបងសម្លាញ់នៅក្រុមហ៊ុនតាល់បងចាំ271បងប្អូននៅចាំ271ចាចាបងឲ្យលោកម៉ាក់ថ្លៃចៃម៉ាក់ហ្វ្រីទៅស្គាចាអ្នកបងចៃម៉ាក់ហ្វ្រីចៃម៉ាក់ហ្វ្រីម៉ាក់ហ្វ្រីម៉ាក់ថ្លៃចៃម៉ាក់ហ្វ្រីបងប្អូនមាន 50,000 ម៉ាក់តាមចៃមកទទួលយកបងប្អូនចាអូនពេញអអត់លូអេបងមិនតែយើងចៃម៉ាក់ហ្វ្រីបងសម្លាញ់អត់លូអេបងបងអាចមកយកម៉ាក់ហ្វ្រីមកនៅក្រុមហ៊ុនហ្មងបងសម្លាញ់ចិត្តល្អខ្មែរជួយខ្មែរសម្បត្តិផាឡាចាបងសម្លាញ់អរគុណបងអឺបងមកចៃនៅក្រុមហ៊ុនផ្ទាល់ហ្មងបងសម្លាញ់នៅផ្លូវ271បងអឺចាប់ខ្ញុំទៅ Sport Club តែលេខ222បងសម្លាញ់សៃរវត្តអូនហ្នឹងឯងបងមកមកបងសម្លាញ់ចាអូឆ្ងាយណាបងសម្លាញ់បងណានេអីឆ្ងាយណាគេណាអាយកំភិតយ៉ាងណាអូខេមកឡាយសកម្មភាពចែកមកតឡាយតែក្មុំសតហ្មងហើយនេះអាអភ័យទោសបងប្អូនរៀងស្ទះចរាចរណ៍បន្តិចណាជាយាមអឺនៅផ្លូវ271បងសំឡាញ់ចូលក្នុងតិចតើចូលក្នុងតិចតើកុំឲ្យស្ទះចរាចរណ៍ចូលក្នុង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 អ្នកឡាយចូលក្នុងអ្នកចែកម៉ាស់ចេញក្រៅតិចតិចបានហាមចេញក្រៅខ្លាំងស្ទះចរាចរណ៍គេអស់ហើយហើយអរគុណបងអរគុណកុំមកស្ទះចរាចរណ៍ចូលក្នុងចូលក្នុងមកស្ទះចរាចរណ៍ចរាចរណ៍ទៀងបងចូលក្នុងទីណប់ចាក់ចូលអរគុណបងបងអរគុណបងបងក៏មកជួយចែកម៉ាស់ដែរអរគុណបងបងមកជួយសម្រួលចរាចរណ៍ឲ្យមកជួយចែកសំខាន់បងជួយចែកទៀតអរគុណបងអរគុណមែនតែនកុំឲ្យស្ទះចរាចរណ៍ចែកក្នុងក្នុងទីមកកុំឲ្យស្ទះចរាចរណ៍ស្ទះចរាចរណ៍ឥឡូវហើយអូខេផ្សេងអាយមកខែទេបាទទីចៃចៃតាន់ណាគ្រូចាថតស្លឹកបានវាចូលដល់នេះមកចែស្វាន់ទេអរគុណចិនដាចៃនៅផ្លូវ271បងប្អូននៅផ្លូវ271ឲ្យចាំទៅអត់ចង់ឲ្យស្ទះចរាចរណ៍អញ្ចឹងណាហើយបងបងគាត់មកជួយចៃអរគុណណាស់គាត់មកជួយសម្រួលចរាចរណ៍ហើយគាត់ជួយចែកទៀតអូកូនចុះក្នុងកូនបងបងគាត់ជួយសម្រួលចរាចរណ៍ហើយគាត់ជួយចែកម៉ាស់ទៀតជួយសម្រួលចរាចរណ៍ហើយចែកម៉ាស់ឲ្យទៀតអរគុណណាស់ឡាច់ចាអូនស្វាចិត្តមែនតើកុំឲ្យស្ទះចរាចរណ៍កុំឲ្យស្ទះចរាចរណ៍ចិត្តណាជួយកុំឲ្យស្ទះចរាចរណ៍កុំឲ្យស្ទះចរាចរណ៍អឺចែកម៉ាស់នេះនិយាយចាំទៅឲ្យបច្ចៈជុំហើយក្មូស្រែកមួយសិនហើយក្មូស្រែកមួយសិនបងប្អូនក្មូស្រែកតិចមើលអរគុណបងអរគុណអរគុណច្រើនស្រែកមើលបងចូលចូលបងប្អូនចាំមកណាចាក់ក្នុងនេះមកអូម៉ាស់ថ្លៃចៃម៉ាស់ហ្វ្រីណាបងឯងលួសម៉ាស់ថ្លៃចៃម៉ាស់ហ្វ្រីចៃម៉ាស់ហ្វ្រីណា100,000ម៉ាស់ថ្ងៃនេះ50,000ម៉ាស់សម្រាប់អ្នកមិនើបមកយកដល់តាមផ្ទាល់ស្អែកដើរចៃតាមផ្លូវ50,000ទៀតណាហើយបងឯងលួសម៉ាស់ថ្លៃចៃបាយចៃហ្វ្រីបងឯងលួសម៉ាស់ថ្លៃចៃម៉ាស់ហ្វ្រីបងឯងលួសម៉ាស់ថ្លៃចៃម៉ាស់ហ្វ្រីអូមកដែរចៃដែរលុយឯងមិនដឹងអីគុំមកយកពីណាអូខេអរអីបងសូមជួយជួយយើងមកចាប់ដល់បងណាបាយបាយបងអរគុណបងអរគុណបងអរគុណបងបងគាត់ចង់បានជួបប៉ាម៉ាយយកជួបខ្ញុំបងណាលក់ឡានគាត់ចង់បានឡានបងនោះ
អរគុណបងបាយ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 ចូលក្នុងតិចមកមកស្ទះចរាចរណ៍បងចូលគ្នាបងណាមកស្ទះចរាចរណ៍ចឹងណាបងក៏លក់ម៉ាស់ថ្លៃកែលក់ថ្លៃចៃហ្វ្រីចៃហ្វ្រីហ្នឹងចៃហ្វ្រីហ្វ្រីម៉ាស់ហ្វ្រីម៉ាស់ចា100,000ម៉ាស់100,000ម៉ាស់បងបងមកស្លាប់ណាថ្ងៃនេះចៃ100,000ម៉ាស់សម្រាប់អ្នកមកដល់ទីតាំងស្ទាន់នៅមុខក្រុមហ៊ុនសម្រាប់ធម្មជាតិតែយើងហ្នឹងហើយតែយើងចៃ50,000ម៉ាស់ទេសម្រាប់អ្នកដែលគាត់ដល់បងណាតែយើងចៃ50,000ម៉ាស់សម្រាប់ដល់លោកតាស៊ីក្លូបងបងក៏ប្រមូលធម្មតាម្នាក់ក៏ត្រូវណាចាណាចូលក្នុងនេះមក100,000ម៉ាស់100,000ម៉ាស់បងបងចៃហ្វ្រីជូនបងបងទន្ទឹមនឹងពេលដែលបាយលោកម៉ាស់ចៃហ្វ្រីបាយលោកម៉ាស់ថ្លៃចៃហ្វ្រីបាយលោកម៉ាស់ថ្លៃចៃហ្វ្រីអរគុណបងអរគុណបងអរគុណអូខេជួយខ្ញុំនឹងអាចជួយយកម៉ាស់ផ្ទាល់បានបងណាទីតាំងនៅមុខក្រុមហ៊ុនសម្បត្តិនៅផ្លូវ271បងណាចាទីតាំងជួររកតែសម្រាប់ចិត្តបងចូលគៀនបងអូនហើយមកជួយចៃគ្នាមកចាចូលគៀនទេមកជួយចៃគ្នាមកបងលក់ម៉ាស់ថ្លៃខ្ញុំចែកម៉ាស់ហ្វ្រីបងឯងកែថ្លៃចែកម៉ាស់ហ្វ្រីមិនដែរបងលក់ម៉ាស់ថ្លៃខ្ញុំចែកម៉ាស់ហ្វ្រីតើបងមកបងមកបងទៅដល់ចុកទីមកទៅណាហើយចុកទីទីមកចាស់អរគុណបងជួយប៉ោហែងហែងអើបងចុកបងបងអើបងប្អូនមកជួយចែកគ្នាផងបងអឺឈនីឈនីឈនីបងបងបងឯងមិនទាន់បានណាគាត់ចង់បានណាសូមចេញមកផ្លូវទី71នៅមុខក្រុមហ៊ុនសម្រាប់ធម្មជាតិយើងមានការចែកម៉ាស់ហ្វ្រីថ្ងៃនេះចែកចំនួន 50,000 ម៉ាស់ជូនទៅដល់បងប្អូនហើយនៅមុខក្រុមហ៊ុនណាបងគុណធាជិះកបទី71ណាបងប្អូនណាហើយនៅថ្ងៃស្អែកនឹងចែក 50,000 ម៉ាស់ទៀតជូនទៅដល់លោកតាលោកយាយអ្នកដែលខាត់ខ្លាំងមកបងប្អូនមកជួយយកឲ្យជួយចែកផងមកជួយចែកគ្នាមកជួយចែកគ្នាហើយយកនឹងរៀបម៉ាស់ខាងទៀតយកនឹងរៀបម៉ាស់ 50,000 ម៉ាស់ទៀតតោះអូខេបងប្អូនចាំចាំបងណាបាយលក់ម៉ាស់ហើយចែកម៉ាស់ហ្វ្រីវិញហ៎យ៉ាចែកម៉ាស់ហ្វ្រីបងលក់ម៉ាស់ថ្លៃហ្នឹងហើយបាយលក់ម៉ាស់ហើយចែកម៉ាស់ហ្វ្រីហ្នឹងហើយអរគុណបងថ្ងៃបងបាយលក់ម៉ាស់ថ្លៃចែកម៉ាស់ហ្វ្រីបាយលក់ម៉ាស់ថ្លៃចែកម៉ាស់ហ្វ្រីបាយលក់ម៉ាស់ថ្លៃអូខេបងចាំសុំជំនួយដល់ជំនះបងណាបងប្អូនគាត់បានមើល live បងណាបានមើល live បងចាំអាចនឹងនៅផ្ទាល់បានបងណាទីតាំងចៃទៅក្រុមមុខក្រុមមុនសម្បងទៀតផ្លូវ271បងណាចាំហើយជើញទៅបានថ្ងៃនេះជិះក្រុមបងឡើងវិញណាថ្ងៃនេះចៃចំនួន 50,000 បាត 50,000 បាត់សម្រាប់អ្នកមកដល់ផ្ទាល់នៅទីនេះណាតាមផ្លូវចៃទីតាចៃ 50,000 បាត់ទៀតនៅតាមណាដល់តាលោកឡូអ្នកណាប្រមូលសម្រាប់ចាចាំសម្រាប់100,000ម៉ាស់បងណាចែក100,000ម៉ាស់មកចិត្តអរគុណចាបងមកចុកហៃហៃបងហៃហៃតាមបងប្អូនមកជួយចែកហើយមកជួយអរគុណបាទចាំមកអញជួយមកបានបងណាព្រោះអឺជិះចែក50,000ម៉ាស់ចាបន្តរៀបចំ50,000ម៉ាស់ស្រាប់ឯងស្អីទៀតអរគុណចាំបងអរគុណអើយើងទៅចាំបងណាអើយើងបន្តចែក50,000ម៉ាស់នេះហើយម៉ាស់ចូលនេះគឺរៀបចំ50,000ម៉ាស់នេះស្រាប់ឯងស្អីណាហ្នឹងហើយព្រោះយើងចែកដល់ទៅ100,000ម៉ាស់ដល់ទៅ100,000ម៉ាស់ណា100,000 លឹកចាំនេះចែកសម្រាប់អ្នកដែលបាត់ជីកាត់តោះណាបងណាតែគឺយើងតែចែកតាមផ្លូវម្ដងសាមញ្ញទៅណាបាក់ឯងមិនអើមិនចាំទៅណាបាក់ឯងអឺឲ្យដូចឲ្យបងឯងមកប្រកបកាន់ណាយហ៎ម៉ែនេះមួយទៀតបាក់បាក់ឯងមិនសាមួយណែអីស្មៃអូមិនស៊ីមកដល់ហ្នឹងអូចាំមកមើលសម្រាប់បងទីសិន
ចាបងប្អូនចូលមើលចាំជាបងណាអ្នកដែលគាត់មើល live ផ្ទាល់នេះបងជួយយកបានបងណាទីតាំងចៃទៅមុខក្រុមហ៊ុនសម្រាប់ទៅ2.1ស្ដាប់ចាចានៅផ្លូវ2.1នៅមុខក្រុមហ៊ុនផ្ទាល់ខាងដល់ណាបងប្អូនស្ដាប់ចាអាយរងតោស្អែកដល់តែអាឡេបាក់ងាមវិញតែបាក់ងាមបាក់ងាមចាំឆៃស្រីម្ដងដូចអញ្ចឹងថ្ងៃនោះមកដែរទៅបរិទ្ធខ្ញុំយកដល់ថ្ងៃដល់ថ្ងៃដាក់ស៊ីងដល់ប៉ាអាចខ្ញុំចាំអឺយកស៊ីងកាំប៉ារ៉ាចូលទៅឲ្យឡាយទៅឡាយថាឡាយកាំប៉ាណែក៏ខ្ញុំកុំឲ្យផ្កាយនោះផ្លៃទៅចៃមកព្រីណាអើអ្នកមើលឡាយអ្នកនោះមកឆ្លៃចេញមុខនេះមើលសុំមើលមកជួយមើលឡាយអ្នកនោះបាចេញមុខមកនេះមើលសុំមើលមកជួយអូនដៃមើលទៅឈាមសិកាឈាមមកឈាមមកយកតែអើម្ដងទៀតយកតែអានេះអ្នកនោះមកឆ្លៃគេសំដាយអើសំដាយចៃចឹងអត់ថាបងលក់ណាស់ឡៃឡៃចង់ចៃបាក់ព្រេអូចូលទៅមើលឡាយឲ្យជួយចៃបានមកចិត្តណាអាគេយកចូលគៀនទីមកចូលគៀននេះមកចូលគៀននេះមកតែដាក់ចូលហ្នឹងនៅខាងហ្នឹងចឹងហ៎ងាយតតឈរមកគេឈរមកសបាសបោហើយសបោមកសបោចិននឹងចិនចិនម៉ាក់កាយណាកាយណាកានីសអូឆៃនេះឆៃនេះដឹងទេចង់បានអីទេអ
Gracias.
ាធ្វើមកបន្តែបានបងបងក៏សមាជិកគាត់មកជួយជំរុញចរាចរណ៍អរគុណមែនតើបងបងថាសមាជិកគាត់មកជួយជំរុញចរាចរណ៍ហើយក៏ជួយចែកបាយទៀតអូអូចែកបងអូនយ៉ាចែកទេអរគុណតបងអូនអ្នកចារតតិចសង្ឃឹមបងប្អូនមិនប្រកែកប្រកាន់អីទេចាបាទពួកអីមានសមត្ថភាពខ្លួនឡើងយកទៅហើយតមួយទៀតគឺខ្ញុំយកចែកហ្នឹងមកចែកច្រើនពេកនិយាយលេងចាញ់ហើយសំភារផងយកចាក់ទៅគឺបងណាចាចាំចាំបងណាជឿចាញ់ម៉ាស់នេះជាឆ្លើយតបទៅដល់អ្នកដែលគាត់ជួយប៉ះថ្លៃណាជាឆ្លើយតបទៅគាត់គាត់បកកែឡានថ្លៃម៉ាស់មែនអាចចាញ់បងព្រីគាត់បកកែទៅម៉ាស់ឡានថ្លៃក្រុមមុនសម្រាប់ធំជាតិចាញ់100,000ម៉ាស់ព្រីណាបងប្អូនព្រីដល់បងប្អូនចាសុំជឿមកជួយជឿចាញ់ម៉ាស់ព្រី100,000ណាបងប្អូនបងប្អូនបងប្អូនអកូនបងអកូនអកូនបងចៃទាំងថ្ងៃមកបងប្អូនហើយអកូនបងច័ន្ទនិស្សិតអកូនបងតែអភ័យទោសបងប្អូនអកូនបងច័ន្ទនិស្សិតអកូនអកូនមកបតែគ្រាន់តែអភ័យទោសរឿងរឿងស្ទះចរាចរណ៍បន្តិចហើយទៅរឿងស្ទះចរាចរណ៍តិចបងប្អូនតែបានបងខាងសមត្ថកិច្ចគាត់មកជួយបងសមត្ថកិច្ចគាត់មកជួយចែកឥឡូវយើងដូរទៅចែកខាងនោះទៀតដើម្បីកុំឲ្យស្ទះចរាចរណ៍ជូនបងផងបងប្អូនចាបងគេគាត់មើលឡាយបងអាចជើញមកយកម៉ាស់តោះក៏បានដែរបងណាទីតាំងចៃនៅមុខក្រុមមូលសម្បត្តិតាមជិតដល់ព្រឹងទី71ណាបងណាលើទី71អរគុណបងវិចារអរគុណជើងកូនបើប្រហែងកម្ពុជាប្រទេសខ្ញុំស្ដីលីកាអរគុណបងអរគុណអរគុណបងអរគុណហេងហេងបងស្នាងល្អទាំងអស់គ្នាបងអរគុណបងអរគុណអរគុណហេងហេងបងអូយអរគុណបងអរគុណyou
Mẹ tiếp tục qua chỗ này mới nhé.
chụp mà thằng che ở cái phụ bên trong là bay bong thằng che bong nát phụ nhân là bay hao dây là bay hao dây bong lớp mình là bay dây bong sầm lại nè trong bong sầm lại thì nãy giờ coi nha bong mơ đi cho bay đông mà phơ nè bong đang sẹp bay mà hà lơ má mà ba mươi bảy nè má sầm lại nè nè cái nào có bên lời nhà tinh nè trang nhóm thứ ca chạy bay con mẹ trang là bay buồn là bay hao dây bong sầm lại bong cần làm với bong đang dậy chăng ba đằng nào không nè, bài chăng bên là bên đang lên bên nào các bạn đây, chăng cá chạy máy chơi to rồi nè, con bông lụm mai lá lá yếm chạy chậm, má lại nè, nè là con thầu xì đi qua hồ hồ xì lâu lụm đi ha rồi anh má, má mà bám tao bị cái bên lưng nhà tinh bẹ, nè, cái bên lưng nhà tinh bẹ cái mờ mờ, chăng yếm chạy máy đây để chui chạy con, đã áo tay mới thay bị cá tinh má, cũng má lại mệt tay là lớn nè, nè đây. Má là bà ta bị em qua lìa mà mơ cái mươi là tinh cách mơ mở chẳng còn lúc mà phải chạy má phì chạy má thì cá chơi top rồi nè con cái lúc má lại đây nữa nha rồi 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 chẳng có mấy cơ hội đấy nhỉ lưu má đây mẹ con đọc chạy đọc con ใจมาจํานวนตอนตัดมือมาไงนี้ปรามมือมาสําหรับเนี่ยก็มาโยมตัวที่กัดต่างเลยนั่นจังนะใจจึงใจปรามมือมาเพียงแต่ต่างเลยอะไรยังใจอะไรใจของเรามาประมวลเนี่ยก็จะกัดต่างเลยใครจะมือล้างจังมาหมอเรื่องสามเช่นใครจะมือล้างจังมาหมอเรื่องนะใครใจจึงใจปรามมือมาเพียงแต่เดียวนะใจมาตัดสิคล้อเนี่ยประมวลสํารามนักกวาดแต่ลู่ไอ้ตามลู่ที่ให้จังนะพวกมันจะแซมมาล้างไรนะมาปั๊มตาผีอ่ะให้ก็หอจํานวนมาให้ประมาณแล้วก็หอจํานวนให้ปั๊มตาผีอ่ะบ้างพวกเจ้ามาก
nè ông này nhìn đi căn ngay thì muốn ngay cho mọi người ai mày đang bị qua thai chứ không được đâu nó cũng chẳng là bệnh lớp phi là bay hai bom rồi muốn à đi giờ phải đâu cơ mà bao chạy chậm cá chạy mày cá chạy to từ đó nhảy con lùm mắt lai còn đăng nèไอ้พ่อมันเป็นใครนะบอบอในความเพิ่มมาตามเลยบ้างนะสอบไปตรงไปในเหตุการณ์ของแกที่
bỏ ra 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 ចាំហើយលោកខ្លៃយើងចែកមកព្រៃបាក់បនមក
ាគូមីហៅបាទចាញ់ចែកគឺសម្រាប់អញ្ចឹងហើយចែកតដល់100,000ម៉ាងថ្ងៃនេះ50,000ម៉ាងថ្ងៃ50,000ម៉ាងទៀតចានេះតែមិនទៅគេម្ល៉េះតែឯងច្រើនបងតាបងបងសុំមិនដឹងមួយម៉េចនេះនិយាយកចង់ល្បីក៏ថាចែកគួរចែកកន្លែងល្អយើងទៅចែកចង់ល្បីល្បីស្រាប់ហើយបងបង3ស្រាប់ហើយបងបងបើចង់ល្បីល្បីហើយល្បីហើយទៅទៅណាមូលីគាត់តែ50,000ទៀតអូយអត់ចាញ់ហើយមែនគាត់ទៅសាប់ឆ្លាតបនណាបងប្អូនថាណាបនបងសើថាអើចង់ទៅសើបងណាអ្នកធម្មតាតាមលើមានការកូនទៀតបងជួយណាមកចូលគេទៅសើចាញ់ម៉ាស់នៅក្រុមហ៊ុនទី71បងប្អូនបងសុខមួយបាទវត្តជប់តោការប៉ិនបងចាក់បងណាការប៉ិនខ្ញុំមិនអត់ចង់ប្រមាថតែប្រមាញ់យ៉ាលឹងខ្ញុំតាមយ៉ាយណាបងออกมาให้
Thank you.
bông bông bây giờ bạn mang dạ lưng chẳng á mang dạ lưng Thank you.
างคนมาเยอะๆจ้าพ่อๆแม่จ้าไปก xong mê ở năm khai là chào hộp chào bọn em ca chạy mang này mà chào ta toàn chụp mê sai một ngày tiền hay kìa ôi chưa có tôi năm nay bao năm nay mình chẳng chơi được tôi mới thì tơ na chẳng ho nơi chui đi chăm mà tơ na tơ lục phu thiệt tại cho nhập lên được khổ một con gà này thì nó ao ao sập bồn thì chết chậm nhiều bán môi chân nhưng ra chậm nhiều cái đó cha bong bong đi cứ ở nơi khang trong phần sập đó thầm chết to ăn món à bong bong nè cha ngày nắng cứ dâng chạy mà chùm đuôn phèm bọn mà free free được khám một trong hôn mà ta ngày nắng cứ dâng chạy cao hai bàn tay ngày sai nơi sao phèm bọn mà thế cứ dâng chạy tam phần sư mê sầm được bọn làm nắng chạy chạy nó khang nắng đấy bong cha cha bong cha đi chân đi ôi bong sầm lai bong đi chân đi cứ dâng chạy cao hai bong bàn tay ngày sai nó cứ dâng chạy phèm bọn mà tiệp bàn tay ắt chạy nước khang trong hôn đấy bong bong nó cứ chạy nó tam phần bong bong cha bong sổ phi cha mà được chân ăn chè bong kim chất bong bong thật á là on nè cất đòn nè cất đòn quạt ạt lôi tên cha bong sầm láng nhỏ con chân ăn bong ai đó phu sẵn hà phu sẵn hà cha chăng bong bong này để quạt tình nế cứ quạt ai ở màu chui chọn mà bàn dân chạy bên năng chạy cả toàn ở hai nào bong bong này cứ nói sao phèm phòn mà tiệp bẩn tay người sai cứ dân chạy nơi cầm hôn đây cứ dân đã chạy tam phơi bong bong này đào ôm ôm xì khlo ôm bon hột xì khlo rồi có bù bù để quạt ở cứ chia sẻ cảm một phía tại phố quạt chai khao hay bong bong chà chắc này nàng kê đã quạt tình ế cứ quạt ai mà ban bong sầm lạnh ná
thế ai đó đá tưng lên bông sôi da phèm mơn bông sầm lạnh phèm mơn bông phèm mơn bông sầm lạnh từng á cứ dương chay đập mơn mà bông ngày nắng phèm mơn ngày sai phèm mơn bông nắng ngày nắng cứ dương chay được hàng cầm hôn sầm bạc thầm chip toa mỏng cứ chay phèm mơn bàn tay ngày sai cứ dương chay phèm mơn tiếp bàn tay dương đá tam phơi bông bồn nè cha ចាប់បងនាងតាមអីដែរ